ចាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបុរសម្នាក់ប្រកាសរកម្ចាស់លុយបន្ទាប់ពីរើសបានលុយមួយថងយ៉ាងច្រើនសន្ធឹកសន្ធាប់ចាកាលពីថ្ងៃទី19ខែតុលាឆ្នាំ2018កន្លងទៅមានគណនី Facebook មានឈ្មោះថា DTK បានប្រកាសស្វែងរកម្ចាស់ថងប្រាក់បន្ទាប់ពីរូបគាត់រើសបានថងលុយដ៏ច្រើនសន្ធឹកសន្ធាប់ម្ចាស់ Facebook ខាងលើបានសរសេរថាកូនគេកូនយើងម៉ែគេម៉ែយើងមុននេះម៉ោង 7:20 នាទីខ្ញុំបានរើសបានលុយមួយថងមានចំនួន3លានជាងបើបងប្អូនបាត់សូមមកយកវិញចុះចាអាស័យដ្ឋានភូមិផ្សារឃុំភ្នំដិនស្រុកគិរីវង្សខេត្តតាកែវចាលេខទូរស័ព្ទសម្រាប់ទំនាក់ទំនង070 40 45 088 40លេខ9និងការ៉េ5ចាសូមប្រាប់ចំនួនលុយទាំងអស់ឲ្យដឹងផងចាពិតជាប្រប្រៃមែនតែនដែលបានបងប្រុសរើសបានលុយហើយបែរជាមិនយកទុកខ្លួនឯងហើយក៏ចង់រកម្ចាស់លុយនេះវិញពិតជាល្អមែនតែនកំរនឹងមែនណាស់ដែលមានមនុស្សចិត្តធម៌បែបនេះចាហើយប្រសិនបើបងប្អូនណាដែលបាត់លុយនេះឬមួយក៏បងប្អូនដែលបានស្គាល់អ្នកដែលបាត់លុយក៏សូមទំនាក់ទំនងតាមលេខទូរស័ព្ទដែលខ្ញុំបានអានជូននៅខាងលើនេះចា៎គឺពិតជាបានបនមែនទែនបើសិនជាជួយគ្នាបែបនេះចា៎គាត់ពិតជាមានទឹកចិត្តល្អមែនទែនគឺចំនួនលុយមានរហូតដល់3លានជាងឯណោះគឺដាក់នៅថងខ្មៅចា៎បើសិនជាបងប្អូនបានឃើញហើយកុំភ្លេចទំនាក់ទំនងទៅគាត់ផងចា៎ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា